con ai cũng thương sai nhỉ? Lưu mày chỗ á? Thằng cũng thương sai nhỉ? Mày cứ như thằng nhóc con quái thôi, mày cũng không chơi. Chú một hồi con chứ? ជ្រៀងឌៀលលោកាយកពុកម៉ែខ្ញុំទៅណានេត្រាខ្ញុំមើលមិនឃើញអើយសល់ត្រឹមរូបថតប្រឡាក់រួមដោយផ្សែងភ្លើងហេតុអ្វីស្ងាត់ម្លេះផ្ទះយើងពេលឃើញកូនស្លុតចិនដាបំពេញជីវិតលាពីងក្មេងទៀលឧក្រិដ្ឋផ្ដាំមិនជួយពីងចារណាកុំឲ្យដូចខ្ញុំត្រូវរងសង្គមខ្ញុំមិនអាចជួយបានចង់ក្រឡប់គុំទីតាជួយបានគាត់ឈឺបានត្រឹមសោញ៉ាំឈីមណែពុកម៉ែខំរកទិញឲ្យមកឯងម៉ែណែម៉ែក៏មានជាប់ឯមួយម៉ាញ់ទៀតឯញោមហើយឥឡូវកូនឯងនេះចង់បានអីចង់បានខ្សែកខ្សែកហ៎
ីទេកូនបើសិនជាកូនឯងរៀនប៉កែមែនប្រឡងជាប់ទៅចាំម៉ែទិញខ្សែកឲ្យណាកុំភ័យម៉ែសន្យាថាទិញឲ្យបុកម៉ែកូនស្លាប់ហើយបងខ្ញុំតែមកអាយចេញពីផ្ទះម៉ែគាត់យកសាច់កោមកឲ្យខ្ញុំហើយគាត់មកទៅជួយបុកពួកគាត់ក៏ស្លាប់នៅក្នុងភ្លើងដែរបងអាយជាអ្នកទៅឲ្យគាត់ស្លាប់ទឹកភ្នែកក្មេងពីលច្រៀងឌីលលោកាយកពុកម៉ែខ្ញុំទៅណានេត្រាខ្ញុំមើលមិនឃើញអើយសល់ត្រឹមរូបថតប្រឡាក់រួមដោយផ្សែងភ្លើងហេតុអ្វីស្ងាត់ម្លេះផ្ទះយើងពេលឃើញកូនស្លុតចិនដា